ជាងកំពុងតែតេស្តម៉ាស៊ីនបាទ ដល់ពួកទីជាមកទៀតដែរអត់មានទេ ទៅជំនាញអ្នកជំនាញនេះបងប្អូននេះឆេះមែនណានេះមិនមែនតតយោពីណាយកទៅប្រឆេះហ្នឹងឯងអត់ទេណាពិតពិតណា រឿងពិត រឿងពិតណានេះគឺខុំវិស្វករជំនាញជំនាញណានេះថង់ផ្លាស្ទិកណាយើងផលិតបានជាមួយសុទ្ធ នេះបើសិនណាកាច់យោ សាំងហ្គាសអញ្ចឹងយើងបានឡើង3មុខបងប្អូនល្អណាស់ បានភ្លើងកាត់ថយកាសនេះ បងប្អូនឃើញទេយើងអាចទាញហ្គាសនេះយកមកដាំបាយឆ្លឲ្យបានទៀតបងប្អូន